សេចក្តីពិតដែលអ្នកមិនបានពិសោធន៍ឃើញមិនមែនជាសេចក្តីពិតចំពោះខ្លួនអ្នកទេសេចក្តីពិតដែលបុគ្គលត្រាស់ដឹងដូចជាព្រះពុទ្ធព្រះយេស៊ូវគ្រីស្ទឬព្រះមហាម៉ាត់បានពិសោធន៍ឃើញជាសេចក្តីពិតចំពោះព្រះអរិយបុគ្គលអង្គនោះប៉ុន្តែមិនមែនជាសេចក្តីពិតចំពោះអ្នកទេកាលណាអ្នកបានទៅដល់ដំណាក់នេះហើយពិសោធន៍ឃើញដោយខ្លួនឯងនោះទើបវាប្រែទៅជាសេចក្តីពិតចំពោះអ្នកមិនមែននៅមុនពេលនឹងទេដូច្នេះចូលធ្វើការជាមួយនឹងសេចក្តីពិតដែលអ្នកពិសោធន៍ឃើញផ្ទាល់នៅក្នុងក្របខណ្ឌកាយរបស់អ្នកពីខណៈមួយទៅខណៈមួយដង្ហើមដែលអ្នកពិសោធន៍ឃើញពីខណៈមួយទៅខណៈមួយដង្ហើមចូលជាសេចក្តីពិតនៅពេលនេះដង្ហើមចេញជាសេចក្តីពិតក្នុងពេលនេះបើវាវែងដឹងថាវាវែងបើវាខ្លីដឹងថាវាខ្លីនោះវាជារបស់សកលមិនមែនជារបស់ប្រកាន់និកាយទេអ្នកមិនអាចនិយាយថាដង្ហើមដែលចូលនេះជាដង្ហើមហិណ្ឌូដង្ហើមគ្រីស្ទៀនដង្ហើមអាមេរិកាំងឬដង្ហើមរុស្ស៊ីបានទេដង្ហើមចូលដង្ហើមចេញដង្ហើមជាសេចក្តីពិតសកលបើអ្នកចេះតែធ្វើការជាមួយនឹងសេចក្តីពិតសកលនេះរហូតទៅបច្ចេកទេសនេះនឹងនាំអ្នកតាំងពីសេចក្តីពិតកករឹងសេចក្តីពិតក្រោតក្រៀតសេចក្តីពិតតាមអាការៈខាងក្រៅនៃផ្ទៃខាងលើរហូតទៅដល់សេចក្តីពិតដែលកាន់តែល្អឡនទៅល្អឡនទៅហើយនៅពេលដែលអ្នកថត់នៅអស់រយៈពេល10ថ្ងៃនៅទីនេះជារៀងរាល់ថ្ងៃពីថ្ងៃមួយទៅថ្ងៃមួយអ្នកនឹងយល់របៀបដែលអ្នកទម្លុះចូលទៅក្នុងសេចក្តីពិតដែលកាន់តែល្អឡនឡើងល្អឡនឡើងដោយបែងចែកបំបែកភាគរំលាយធាតុពីថ្ងៃមួយទៅថ្ងៃមួយអ្នកនឹងចូលទៅក្នុងសេចក្តីពិតតាំងពីភាពក្រោតក្រៀតទៅភាពល្អដនឡើងល្អដនឡើងហើយបច្ច័យកទេនេះប្រកាសជានឹងនាំអ្នកទៅដល់ដំណាក់ដែលអ្នកពិសោធន៍ឃើញសេចក្តីពិតយ៉ាងល្អដនបំផុតពីកាយពីចិត្តពីធម៌ទាំងឡាយនៅក្នុងចិត្តតាមរយៈការពិសោធន៍រួចហើយនៅពេលមួយអ្នកនឹងរករកឃើញវិស័យចិត្តនិងកាយទាំងមូលផងដែរអ្នកអាចនឹងចាញ់ផុតពីវិស័យនេះហើយពិសោធន៍ឃើញរបស់ខ្លះដែលនៅហួសពីចិត្តនិងកាយគ្មានពាក្យសម្ដីណាអាចពន្យល់រឿងនេះបានទេគេត្រូវតែជួបប្រទះត្រូវតែពិសោធន៍ឃើញការពិតចុងបំផុតគឺបរមត្ថសច្ចៈដំណើរការទាំងមូលគឺជាដំណើរការដែលនឹងធ្វើឲ្យអ្នកពិសោធន៍ឃើញសេចក្តីពិតពីខ្លួនអ្នកផ្ទាល់ត្រូវស្គាល់ខ្លួនឯងដំណើរការនៃការស្គាល់ខ្លួនឯងនឹងប្រែទៅជាដំណើរការនៃការស្គាល់ច្បាប់ស្គាល់ធម្មជាតិស្គាល់ច្បាប់សកលនៃធម្មជាតិអ្នកចាប់ផ្ដើមយល់ពីច្បាប់សកលនៃធម្មជាតិនៅពេលដែលអ្នកពិសោធន៍ឃើញសេចក្តីពិតនៅក្នុងខ្លួនគឺជាច្បាប់សកលដែលត្រួតត្រាសកលលោកទាំងមូលទាំងមានវិញ្ញាណទាំងអត់វិញ្ញាណដែលត្រូវអនុវត្តទៅលើមនុស្សទៅលើរបស់ទាំងអស់ការនេះនឹងប្រែទៅជាច្បាស់ណាស់ច្បាប់សកលលោកធ្វើទោសយើងភ្លាមកាលណាយើងធ្វើល្មើសនឹងច្បាប់អ្នកណាធ្វើល្មើសនឹងច្បាប់ត្រូវទទួលទោសភ្លាមភ្លាមនៅក្នុងជាតិនេះហើយកាលណាយើងរស់នៅស្របតាមច្បាប់តាមរបៀបដែលច្បាប់ចង់ឲ្យយើងរស់នៅនោះច្បាប់នឹងផ្ដល់រង្វាន់ដល់យើងការនេះនឹងប្រែទៅជាច្បាស់ណាស់នៅពេលដែលអ្នករករកសេចក្តីពិតពីខ្លួនសេចក្តីពិតពីកាយសេចក្តីពិតពីចិត្តសេចក្តីពិតទាំងពីររួមបញ្ចូលគ្នាអន្តរកម្មនៃកាយនិងចិត្តដែលកើតឡើងគ្រប់វេលាកាលណាអ្នកចេះតែខំពិនិត្យមើលតាមរបៀបដែលបច្ចេកទេសនេះចង់ឲ្យអ្នកពិនិត្យឲ្យបានត្រឹមត្រូវដោយឥតមានយកអ្វីមកលាយឡំជាមួយនឹងបច្ចេកទេសនេះទេនោះអ្វីៗទាំងអស់នឹងប្រែទៅជាច្បាស់ណាស់ធម្មជាតិនិងច្បាប់ទាំងមូលនឹងចាប់ផ្ដើមបញ្ចេញខ្លួនឲ្យឃើញសេចក្តីពិតនៃពិភពលោកសេចក្តីពិតនៃលោកសន្និវាសនឹងប្រែទៅជាច្បាស់ណាស់ច្បាប់សកលលោកនឹងប្រែទៅជាច្បាស់ណាស់នៅពេលនោះវាប្រែទៅជាងាយណាស់នឹងរស់នៅស្របទៅតាមរបៀបដែលច្បាប់ចង់ឲ្យយើងរស់នៅហើយជីវិតនឹងពោពេញទៅដោយសុភមង្គលដោយសន្តិភាពសុខដុមរមនាមិនគ្រាន់តែនៅផ្ទៃខាងលើនៃចិត្តតែប៉ុណ្ណោះទេសភាវៈទាំងមូលនៃចិត្តនិងកាយទាំងពីររួមបញ្ចូលគ្នានឹងពោពេញទៅដោយសន្តិភាពសុខដុមរមនាសុភមង្គលនេះជាគោលដៅនៃបច្ចេកទេសនឹងប៉ុន្តែមិនមែនមានន័យថាក្នុងរយៈពេលតែ10ថ្ងៃអ្នកនឹងបានទៅដល់គោលដៅទីបំផុតទេប៉ុន្តែក្នុងរយៈពេល10ថ្ងៃនេះអ្នកនឹងចេះបច្ចេកទេសនឹងថាតើត្រូវធ្វើការយ៉ាងដូចម្ដេច
តើត្រូវធ្វើដូចម្តេចដើម្បីនឹងរករកសេចក្តីពិតនៅក្នុងខ្លួនដោយធ្វើដំណើរទៅមុខមួយជំហានម្ដងមួយជំហានម្ដងតាំងពីសេចក្តីពិតក្រោតក្រៀតទៅដល់សេចក្តីពិតកាន់តែលិតអនឡើងលិតអនឡើងដោយឥតមានលាយឡំអ្វីជាមួយនឹងបច្ចេកទេសនេះទេគឺជាសេចក្តីពិតតាមភាពដែលអ្នកពិសោធន៍ឃើញពីខណៈមួយទៅខណៈមួយហើយដើម្បីឲ្យបានសម្រេចគោលដៅនេះជាដំបូងដង្ហើមជាឧបករណ៍មួយសំខាន់ណាស់បើអ្នកលាយឡំពាក្យបរិកម្មឬរូបប្រឌិតជាមួយនឹងដង្ហើមនោះដូចជាខ្ញុំបាននិយាយរួចមកហើយថាការធ្វើចិត្តឲ្យមូលជាការងាយណាស់នេះជាសេចក្តីពិតប៉ុន្តែនៅពេលដែលចិត្តអ្នកបានមូលដោយសារការប្រើពាក្យបរិកម្មឬរូបប្រឌិតអ្នកនឹងភ្លេចពីដង្ហើមអស់ចិត្តអ្នកបានមូលហើយអ្នកចាប់ផ្ដើមពិសោធន៍ឃើញសន្តិភាពនៅផ្ទៃខាងលើនៃចិត្តនៅពេលនោះដំណើរប្រព្រឹត្តទៅដើម្បីនឹងរុករកសេចក្តីពិតពីខ្លួនអ្នកចាប់តាំងពីផ្ទៃខាងលើទៅដល់ទីជម្រៅនឹងត្រូវបាត់បង់អស់ពីព្រោះឧបករណ៍បានត្រូវបាត់បង់ដង្ហើមបរិសុទ្ធដង្ហើមសុទ្ធសាធជាឧបករណ៍មួយសំខាន់ណាស់ដែលនឹងជួយអ្នកឲ្យមានលទ្ធភាពអាចចូលបានយ៉ាងជ្រៅទៅខាងក្នុងហេតុដូច្នេះនៅដំណាក់នេះចូលកុំភ្លេចឧបករណ៍នឹងតទៅថ្ងៃក្រោយអ្នកនឹងមានឧបករណ៍ជាច្រើនថែមទៀតដែលនឹងជួយអ្នកឲ្យចូលបានកាន់តែជ្រៅទៅថែមទៀតនៅពេលឥឡូវនេះដង្ហើមមានសារៈសំខាន់ណាស់ចំពោះអ្នកដង្ហើមសុទ្ធសាធដង្ហើមបរិសុទ្ធឧបមាថាអ្នករោគរោគសេចក្តីពិតពីកាយតើអ្នកស្គាល់អ្វីខ្លះពីកាយអ្នកអ្នកអាចអានសៀវភៅសរីរសាស្ត្រសៀវភៅកាយវិភាគសាស្ត្រអ្នកបានឃើញគំនូរផ្សេងផ្សេងឃើញនេះឬឃើញនោះនេះមិនមែនមានន័យថាអ្នកស្គាល់ទេអ្នកមិនស្គាល់តាមការពិសោធន៍ទេវាគ្រាន់តែជាការស្គាល់តាមប្រាជ្ញាឆ្លៀវវៃតែប៉ុណ្ណោះតាមការពិសោធន៍អ្នកដឹងតិចតួចណាស់ពីកាយរបស់អ្នកអ្នកដឹងខ្លះពីសរីរាង្គកាយនៅខាងក្រៅដូចជាដៃជើងភ្នែកឡាក់តើវាធ្វើការវាមានតួនាទីយ៉ាងដូចម្តេចវាធ្វើការស្របទៅតាមចំណង់តាមបំណងតាមបញ្ជារបស់អ្នកបើអ្នកចង់ឲ្យភ្នែកបើកវាបើកឡើងចង់ឲ្យវាបិទវាបិទដៃអ្នកលើកឡើងជើងអ្នកកម្រើកបើអ្នកចង់យ៉ាងណាដៃជើងសរីរាង្គកាយខាងក្រៅចាប់ផ្ដើមធ្វើយ៉ាងនោះប៉ុន្តែសរី